ក្រោយពីឧបទ្វេហេតុយន្តហោះមួយរបស់ Singapore Airlines ដែលបានចុះចតជាបន្ទាន់ដោយសារតែបញ្ហារំញ័រឬក៏ភាពចលាចលនៅលើយន្តហោះនោះថ្មីថ្មីនេះគឺមានបញ្ហាមួយទៀតហើយគឺពាក់ព័ន្ធទៅនឹង turbulence ឬក៏ភាពរំញ័រនៅក្នុងយន្តហោះនឹងកើតឡើងសារជាថ្មីដោយក្នុងកាសែត BBC នេះគេនិយាយថា turbulence on Doha Dublin flight leaves 12 injured turbulence យើងអាចប៉ះថារំញ័រណា turbulence ដូចវីដេអូមុនណាខ្ញុំបានធ្វើជូនហើយណាបងអាចទៅមើលទៅវីដេអូមុនណាដូចជាតាក់ទងនឹងយន្តហោះរបស់ Singapore Airlines ហ្នឹងឯងស្លាប់មនុស្សណារំញ័ររហូតដល់មានការស្លាប់មនុស្សណា turbulence នេះខ្ញុំសូមប្រែរំញ័រឬក៏បងប្អូនប្រែថាភាពច្បុកច្បល់ក៏បានដែរណាឬក៏ភាពចលាចលវាកាត់ឡើងនៅលើយន្តហោះណាជាពិសេសគឺពេលណាដែលជួបព្យុះជួបខ្យល់អីចឹងទៅដែលភាពរំញ័រនេះវានៅលើជើងហោះហើរយន្តហោះហោះហើរមួយពី Doha ទៅ Dublin ទីក្រុង Dublin ដូចជាក្នុងប្រទេសអ៊ីឡង់ Doha នេះប្រទេសកាតាណាអញ្ចឹងគឺបង្កឲ្យមនុស្ស12នាក់នឹងរងរបួសមានថារំញ័រឬក៏ភាពចលាចលលើយន្តហោះមួយគ្រឿងដែលធ្វើដំណើរពី Doha ទៅ Dublin នេះគឺធ្វើឲ្យមនុស្ស12នាក់រងរបួសនេះរូបភាពយន្តហោះរបស់ Qatar Airlines យើងមើលពុំមានតិចមកគឺថាមនុស្ស12នាក់ហ្នឹងគឺបានរងរបួសដោយសារតែភាពចលាចលឬក៏ភាពរំញ័រនៅលើយន្តហោះណា on flight sorry on a flight នៅលើយន្តហោះមួយគ្រឿងឬក៏នៅលើយន្តហោះមួយពី Doha ចុះទៅកាន់ទីក្រុង Dublin ណាទីក្រុង Doha ទៅទីក្រុង Dublin យន្តហោះហ្នឹងគឺមានឈ្មោះថា Boeing 7879 Dreamliner គឺយន្តហោះមួយគ្រឿងគឺយន្តហោះ Boeing ដែលម៉ាកសញ្ញាវាមួយនេះ Dreamliner ហ្នឹងដូចជាប្រភេទយន្តហោះគេហៅថាប្រភេទយន្តហោះ Boeing នឹងតម្រង់ណាឈ្មោះវាណាដែលវា experience មេថាជួបនៅ turbulence ភាពចលាចលឬក៏ភាពរំញ័រហ្នឹង while airborne មែនណានៅចំពេលហោះហើរនៅលើប្រទេសតូគីមានន័យថាយន្តហោះយើងដឹងវាហោះពីកាតាទៅ Dublin ហើយនៅលើប្រទេសតូគីហ្នឹងវាមានបញ្ហារំញ័រនឹងតម្ដងវាមានអា turbulence នឹងតម្ដងនេះបយងតាមប្រតិបត្តិការរបស់ Dublin Airport ណាព្រលានយន្តហោះ Dublin ណាបានហើយដឹងក្រោយពីរំញ័រនោះគេបាននិយាយថាយន្តហោះក៏បាន land មានន័យចោះចតភ្លាម shortly នៅក្រោយម៉ោង13ឬក៏យើងអាចស្មើនឹងម៉ោង1ណាដោយយន្តហោះមួយគ្រឿងនេះជាយន្តហោះរបស់Qatar Airways flight ដែលជើងយន្តហោះហ្នឹងគឺជើងយន្តហោះ QR017ណាអានេះឈ្មោះជើងហោះហើរគេហៅថាជើងយន្តហោះក្រុមហ៊ុន Qatar Airways ហ្នឹងគាត់មានជើងយន្តហោះច្រើនចឹងជើងយន្តហោះមួយហ្នឹងឈ្មោះថា QR017 ណាត្រូវបាន met កន្លែងមានត្រូវបានទទួលឬក៏ត្រូវបានទទួលអ្វីមួយហៅថា meet មានន័យច្រើនកន្លែងនេះមានន័យថាទទួលឬក៏ទទួលការប្រព្រឹត្តអ្វីមួយណាគេហៅថា meet pass passive met ដោយសេវាសង្គ្រោះបន្ទាន់រួមបញ្ចូលទាំងប៉ូលីសនៅពលានយន្តហោះ ambulance ឡានពេទ្យណាឬក៏ឡានសង្គ្រោះបន្ទាន់ fire officers គេហៅថាអ្នកពលរដ្ឋអគ្គិភ័យហ្នឹងក៏ទៅជួយផងដែរ
មួយសម័យមើលថាចុះចតហើយគេចាប់ដើមទៅជួយមកព្រោះយើងដឹងគេដឹងថាយន្តហោះវាបញ្ហាក្នុងនោះវាមាន6 passengers អ្នកធ្វើដំណើរ6នាក់ហើយក៏មានសមាជិកអ្នកធ្វើការលើយន្តហោះ6នាក់ដែរដែលរងរបួសហើយ8នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យអញ្ចឹងមានថា8នាក់ទៀតហ្នឹងក៏រងរបួសធ្ងន់បានជូនទៅបញ្ជូនទៅមន្ទីរពេទ្យប៉ុន្តែអត់មានអ្នកស្លាប់ទេកាល Singapore Airlines មានអ្នកស្លាប់ណាមានអ្នកបាត់បង់ជីវិតប៉ុន្តែខ្ញុំមើលថាហេតុការណ៍នេះអត់សូវធ្ងន់ធ្ងរដូច Singapore Airlines ទេថ្ងៃនេះជាពលមានអាប់ដេតហើយក៏យើងគួរឲ្យឆ្ងល់ដែរហេតុការណ៍វាកើតឡើងស្ទួនស្ទួនក្រោយពីបាងព្រឹកការនៅបាងកកនៅសុវណ្ណភូមិហ្នឹងណាដែលយន្តហោះ Singapore Airlines នេះចោះចតជាបន្ទាន់ដែរឥឡូវនេះក៏យន្តហោះកាតាណាជើងហោះហើរមួយនេះពីដូហាទៅ Dublin នេះក៏ប្រឈមទៅនឹងបញ្ហាចលាចលលើយន្តហោះឬក៏រំញ័រលើយន្តហោះនឹងដែរណាហើយនេះគឺជាដំណឹងហើយដែលយើងត្រូវដឹងទៅគ្នាមកខ្ញុំសូមនិយាយតិចសាវុនដែលចោះឈ្មោះវគ្គសិក្សាណាមួយឥឡូវយើងមានសភៅ free ជូនមកក្បាលណាគឺសភៅគេមិនដូចផ្ទាល់តែម្ដងដែលយើងផលិតដោយខ្លួនឯងគឺមានសភៅការពាក្យកសែតនិងសភៅការទាំង12មានន័យថាបងប្អូនសិក្សាវគ្គណាមួយណានៅលើ website kimdohaifelearning.com បងប្អូនបន្ថែមទឹកប្រាក់1ដុល្លារទេគឺពលបានសភៅនេះមកក្បាលសភៅនេះបងទិញក្រៅ112ដុល្លារបងអាចចូលស្វែងរកវគ្គសិក្សានៅ kimdohaifelearning.com ជួយកន្លែងវគ្គសិក្សាឬក៏ courses ចូលមកមកឃើញវគ្គទាំង14វគ្គហើយលើកលែងតែវគ្គ conditional ក្រោយគេនេះទេអត់មាន free ទេណាអញ្ចឹងវគ្គផ្សេងទៀតឧទាហរណ៍វគ្គនេះគឺតម្លៃវា39.99ឬក៏40ដុល្លារណាបងប្អូនបន្ថែម1ដុល្លារទៅយើង free spin មកក្បាលចំណេញបាន12ដុល្លារ1ដុល្លារនឹងយើងអត់យកធ្វើអីទេតែតម្លៃដឹកជញ្ជូនក៏មិនចង់ក្របដែរណាសម្រាប់បងប្អូននៅខេត្តហ្នឹងយើងបន្ថែមថ្លៃដឹកយើង free ដឹកយើងអីទាំងអស់ណាអញ្ចឹងវាថាចូលឈ្មោះវគ្គណាមួយក៏បានដែរចូលមើលពួកមានវគ្គទៅណាតម្លៃនៅលើហ្នឹងហើយការប្រជុំពីថ្ងៃនេះដល់ថ្ងៃ31ឧសភាឆ្នាំ2024អញ្ចឹងនៅតែ2-3ថ្ងៃទៀតទេណាអញ្ចឹងការ promotion ពិសេសចំណេញណាបងប្អូនទិញសភៅហ្នឹង1 2 10រៀលប៉ុន្តែយើង free ជូនដល់បន្ថែមទឹកប្រាក់តែ1ដុល្លារទេការសិក្សាតាមរយៈវីដេអូមេរៀនអត់មានរៀនផ្ទាល់អត់មានរៀន online ទេបញ្ជាក់ម្ដងហើយម្ដងទៀតខ្ញុំនៅតែមានសំណួរដដែលៗអញ្ចឹងចង់បញ្ជាក់បងប្អូនថាវគ្គសិក្សាជាវីដេអូរៀបចំនៅក្នុងគេហទំព័ររបស់យើងផ្ទាល់នេះបងប្អូនចូលមើលចូលរៀនទាញយកសិក្សាធ្វើលំហាត់នៅលើនឹងបានគ្រប់ពេលវេលាគ្រប់ទីកន្លែងលើទូរស័ព្ទដៃ tablet iPad computer បានណាអញ្ចឹងគឺខ្ញុំជម្រាបដំណឹងប៉ុណ្ណឹងព្រោះខ្ញុំនៅតែទទួលពលមានថាមានរៀនផ្ទាល់អត់មានរៀនអនឡាញអត់មានទេអត់មានទេអូខេនេះខ្ញុំមានដំណឹងតែប៉ុណ្្នឹងឯងជាការអាប់ដេត news update ហើយជាការអាប់ដេតពលមានភ្លាមភ្លាមឬក៏ព្រឹត្តិការណ៍អីដែលកើតឡើងកំពុងកើតឡើងអរគុណច្រើន